បាទទស្សនវិជ្ជាជាទីគោរពថ្ងៃនេះយើងឃើញថាមានការប្រជុំមួយបច្ចៈទងនឹងបច្ចេកទេសដើម្បីត្រៀមនៅការប្រណាំងខារ៉ាខាប់ដែលគ្រោងនឹងធ្វើនៅដើមខែ12ខាងមុខអ្វីដែលជាកំណត់សម្គាល់ហើយចំពោះកីឡាករក៏ដូចជាគណៈកម្មការបច្ចេកទេសក្នុងការរៀបដើម្បីឲ្យកីឡាករទាំងអស់បានធ្វើការប្រណាំងនិងរៀបជាព្រឹត្តិការណ៍ផ្ដល់ឱកាសដើម្បីឲ្យយុវជនរបស់យើងដែលជាអ្នកស្នេហានៅក្នុងវិស័យកីឡាយានយន្តនេះបានបញ្ចេញសមត្ថភាពផ្ទាល់ជៀសវាងនៅការបញ្ចេញសមត្ថភាពនៅលើទីសាធារណៈដើម្បីបង្កភាពគ្រោះថ្នាក់ដល់អ្នកដទៃប៉ុន្តែយើងអាចមានឱកាសបញ្ចេញទេពកោសល្យរបស់យើងតាមរយៈនៃការស្រឡាញ់ចូលចិត្តនៅលើទីលានដែលរៀបចំឡើងជាលក្ខណៈស្តង់ដាថ្ងៃនេះយើងនឹងជួបជាមួយកីឡាករម្នាក់ដែលលោកជាកីឡាករដែលចូលចិត្តនឹងវិស័យកីឡាយានយន្តគឺលោកពិសិដ្ឋហើយខ្ញុំចង់សួរសំណួរខ្លះទាក់ទងនឹងការចូលរួមរបស់លោកទាក់ទងនឹងព្រឹត្តិការណ៍ពីដើមដំបូងមកដល់ពេលនេះតើយើងយល់ថាការបង្កើតព្រឹត្តិការណ៍ប្រណាំងនេះតើវានឹងផ្ដល់អត្ថប្រយោជន៍អ្វីខ្លះសម្រាប់អ្នកដែលស្រឡាញ់វិស័យកីឡាយានយន្តក៏ដូចជាអ្នកដែលចូលចិត្តនឹងការគ្រប់គ្រងនៅក្នុងវិស័យនេះបាទនិយាយទៅការប្រណាំងនេះវាផ្ដល់អត្ថប្រយោជន៍ច្រើនកាត់បន្ថយការជិះដោយគ្រោះថ្នាក់នៅលើផ្លូវការជ្រែឆ្វេងឆ្វាយនៅលើផ្លូវហើយវាអាចបំពេញនៅក្តីសម័យដែលយើងគិតយូរហើយនៅក្នុងតារាងវាអត់ឲ្យយើងជិះនៅលើផ្លូវជាតិឆ្វេងឆ្វាយនោះឲ្យគ្រោះថ្នាក់តាក់ទងមួយទៀតបងយល់ថាការដែលយើងចូលរួមប្រណាំងដំបូងយើងគិតថាលក្ខណ្ឌិកៈមួយចំនួនគ្រាន់តែជាការចូលរួមសប្បាយទេប៉ុន្តែបន្ទាប់ពីការចូលរួមប្រណាំងពីដំណាក់កាលមួយដំណាក់កាលមួយបាននៃគណៈកម្មការបច្ចេកទេសធ្វើការកម្រិតនៅបើគេថាបច្ចេកទេសយើងបានន័យថាទាំងការចេញដំណើរទាំងការចុះឈ្មោះទាំងការកំណត់នៅបច្ចេកទេសគ្រឿងម៉ាស៊ីនគ្រឿងបន្លាស់ផ្សេងផ្សេងតើបងយល់ថាការធ្វើរបៀបនេះវាផ្ដល់អត្ថប្រយោជន៍និងផ្ដល់ងាយស្រួលទេចំពោះកីឡាករមួយរូបមួយរូបដែលចូលប្រណាំងនៅក្នុងក្លាសនីមួយៗបាទការធ្វើបែបនេះវាជាផលល្អមែនទែនសម្រាប់កីឡាករម្នាក់ៗគឺយើងបានបង្រៀនពួកគាត់ប្រាប់ពួកគាត់ពីបច្ចេកទេសរបៀបរបបថាទៅធ្វើយ៉ាងម៉េចឲ្យវាល្អឲ្យវាស័ក្តិសមហើយសុខភាព 100% បាទហើយបងគិតថាចូលរួមប្រណាំងនៅក្នុងប្រជាជាតិកម្ពុជាដែលធ្វើការកែប្រែបច្ចេកទេសពីមួយឆ្នាំទៅឆ្នាំចុះយើងក៏លេចទៅមើលឆាកអន្តរជាតិវិញតើវាអាចប្រៀបធៀបគ្នាបានទេកម្រិតនៃការរៀបចំរបស់យើងមកដល់ពេលបច្ចុប្បន្ននេះបាទយើងប្រៀបធៀបជាមួយគេយើងមិនទាន់អាចទៅដល់គេប៉ុន្តែឥឡូវនេះយើងកំពុងតែអភិវឌ្ឍទៅម្ដងតិចម្ដងតិចម្ដងតិចតាំងពីចំណុច0រហូតមកឥឡូវនេះគឺវាដល់ចំណុចកណ្ដាលហើយហើយយើងក៏សង្ឃឹមថានឹងជំរុញខ្លួនឯងហើយនឹងបានក្រុមអอร์ Organizer អ្នករៀបចំកម្មវិធីហ្នឹងគណៈកម្មការហ្នឹងគាត់ជួយជំរុញនឹងណែនាំយើងតទៅទៀតបាទមួយទៀតក្នុងនាមយើងជាយុវជនក៏ដូចជាអ្នកស្រឡាញ់វិស័យកីឡាប៉ណាំងម៉ូតូបងមានអីដាំផ្ញើដល់យុវជនក្មេងៗដែលគាត់តែងតែប្រើគតិកោសលរបស់គាត់គឺខុសបានន័យថាមិនប្រើនៅលើទីលានបែរជាប្រើនៅលើផ្លូវសាធារណៈវិញចាំបងមានអីផ្ដាំផ្ញើគាត់ទេដើម្បីឲ្យគាត់ងាកមកលេងនៅលើទីលានវិញជាជាងប្រើមជ្ឈបាយប៉ណ្ណាំងនៅលើផ្លូវខ្នល់សាធារណៈបាទបាទខ្ញុំមានបន្តិចបន្តួចដែរមិនច្រើនទេប៉ុន្តែយើងបានបញ្ចេញសមត្ថភាពយើងបានអីចឹងគឺគួរតែបញ្ចេញនៅលើទីលានកន្លែងដែលត្រឹមត្រូវកន្លែងដែលស្របច្បាប់យើងកុំបញ្ចេញនៅលើដងផ្លូវសាធារណៈនាំឲ្យគ្រោះថ្នាក់ទាំងខ្លួនឯងទាំងអ្នកដទៃហើយក៏បញ្ចេញមិនអស់ដែរតែបើយើងបញ្ចេញនៅក្នុងទីលានមានរបៀបមានរបបមានការគ្រប់គ្រងមានគណៈកម្មការត្រឹមត្រូវយើងបញ្ចេញអស់ពីសមត្ថភាពហើយយើងសុវត្ថិភាព 100% ទៀតបាទ
បាទអរគុណចំពោះលោកវិសិទ្ធដើម្បីផ្ដល់នៅបទសម្ភាសន៍ខ្លីមួយតកតងនឹងការចូលរួមនៅពេញក្តីសម័យក្នុងនាមជាកីឡាករប្រណាំងម៉ូតូចំណុចមួយទៀតដែលយើងនឹងមានបទសម្ភាសន៍ខ្លីៗជាមួយនឹងកីឡាករដទៃទៀតដែលចូលរួមប្រណាំងលោកវិសិទ្ធក៏ជាកីឡាករមួយដែលមានបទពិសោធន៍នៅលើទីលានច្រើនប៉ុន្តែយើងនឹងជួបជាមួយកីឡាករដែលទើបតែចាប់ផ្ដើមហើយសួរគាត់ថាមូលហេតុអ្វីបានជាគាត់ប្រើងាកមកលេងវិស័យកីឡាប្រណាំងម៉ូតូនៅលើទីលានដើម្បីបំពេញនៅអ្វីដែលកីឡាករទាំងអស់នោះបានត្រូវការបាទទស្សនិកជនឥឡូវនេះយើងបង្វែរអារម្មណ៍ទស្សនិកជនមកជួបជាមួយនឹងកីឡាករវ័យក្មេងដែលទើបតែប្រឡូកក្នុងវិស័យកីឡាប្រណាំងម៉ូតូជាលើកដំបូងព្រោះថាវិស័យកីឡាប្រណាំងម៉ូតូបាទនៅក្នុងប្រជាជនកម្ពុជាកំពុងតែមានការរីកចម្រើនខ្លាំងហើយយើងចង់ដឹងអារម្មណ៍របស់គាត់ថាហេតុអ្វីបានជាគាត់ចូលរួមការប្រណាំងនៅការរៀបចំរបស់ក្រុមខារ៉ាដែលបង្កើតឲ្យមានព្រឹត្តិការណ៍ប្រណាំងនៅក្នុងខេត្ត12នៅខាងមុខនេះបាទបងប្អូនឈ្មោះអីដែរឈ្មោះជាងជីងហាក់បានអញ្ជើញមកពីខាងណាដែរមកពីខាងព្រះវិហារបាទមូលហេតុអីដែលអូនគិតថាចូលរួមដាក់ពាក្យប្រណាំងនៅក្នុងព្រឹត្តិការណ៍របស់ខារ៉ាមកពីចំណងចំណូលចិត្តស្រឡាញ់ខាងកីឡាករប្រណាំងម៉ូតូហ្នឹងយើងធ្លាប់ជិះម៉ូតូហ្នឹងរយៈពេលប្រហែលឆ្នាំហើយប្រហែលជា3ឆ្នាំហើយ3ឆ្នាំហើយការប្រណាំងបងប្អូននឹងចូលនៅក្នុង class អីដែរ class B class B class B បានន័យថាយើងមានកីឡាករច្រើនដើម្បីចូលរួមប្រកួតប្រជែងអញ្ចឹងវាជាឧបសគ្គទេនៅពេលដែលយើងចូលដំបូងហើយមានការភិតភ័យភ័យតិចតិចដែរបងភ័យតិចតិចដែរតែរាល់ពេលដែលយើងប្រណាំងនៅក្រៅទីលានយើងអត់ភ័យទេតើអត់ភ័យមូលហេតុអីពេលក្រៅទីលានអត់មានអ្នកប្រណាំងប្រជែងមួយយើងទេបាទអរគុណអរគុណបងប្អូនដែលបានចំណាយពេលនៅក្នុងការបទសម្ភាសន៍របស់យើងសង្ឃឹមថាបងប្អូននឹងជោគជ័យនៅក្នុងការប្រណាំងនៅខែក្រោយនេះណាអរគុណ